សួស្តីបងប្អូនអ្នកខ្ញុំឈ្មោះសុភាជាវ័យប្រេសិដិនត៍នៅខារ៉ូពួកខ្ញុំឆ្នាំនេះនឹងធ្វើខ្មែរហ្វេសប៊ុកនៅខេណេឌីផាកហ្វេសប៊ុកផាកលើកទី1បំផុតសូមបងប្អូនអញ្ជើញមកសប្បាយគឺអត់មានគិតលុយទេមានលក់ម្ហូបមានពួកយើងមានស៊ូខារ៉ាអូហើយមានក្មេងប្រហ្វមដេនសូមបងប្អូនមកលេងឲ្យសប្បាយចំទាំងអស់គ្នា Facebook under CARO. Some are concerned.